នៅតាមបណ្ដាប្រទេសជាច្រើនក្នុងពិភពលោកពាណិជ្ជកម្មត្រូវបានចាត់ទុកជាយន្តការដ៏មានសារៈសំខាន់ក្នុងការអភិវឌ្ឍកំណើនសេដ្ឋកិច្ចសម្រាប់ប្រទេសកម្ពុជាការប្រឹងប្រែងដើម្បីក្លាយជាសមាជិកពេញសិទ្ធិរបស់អង្គការពាណិជ្ជកម្មពិភពលោក WTO នៅក្នុងឆ្នាំ2004របស់រាជរដ្ឋាភិបាលគឺជាចំណុចចាប់ផ្ដើមយ៉ាងល្អដែលបានឈានឆ្ពោះទៅរកការជួយគាំទ្រផ្នែកហិរញ្ញវត្ថុនិងបច្ចេកទេសយ៉ាងច្រើនទាក់ទងវិស័យពាណិជ្ជកម្មពីសំណាក់ដៃគូអភិវឌ្ឍន៍អន្តរជាតិធំៗនៅក្នុងពិភពលោកការធ្វើបច្ចុប្បន្នភាពយុទ្ធសាស្ត្រវិភាគសមាហរណកម្ម DTIF ស្ថិតនៅតែជាផែនការអាទិភាពរបស់កម្ពុជាដើម្បីជំរុញវិស័យនាំចេញសម្ដៅលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាកសិករខ្មែរដែលមានចំនួនជាង 70% នៃប្រជាជនសរុបកាលពីខែកុម្ភៈឆ្នាំ2014កន្លងទៅនេះនៅឯអគារវិមានសន្តិភាពក្នុងរាជធានីភ្នំពេញរាជរដ្ឋាភិបាលកម្ពុជាក្រោមការជួយគាំទ្រពីសំណាក់ស្ថាប័នអន្តរជាតិជាដៃគូបានដាក់សម្ពោធជាផ្លូវការនៅយុទ្ធសាស្ត្រវិភាគសមាហរណកម្ម DTIF នឹងផែនទីបង្ហាញផ្លូវសម្រាប់កម្មវិធីអភិក្រមគ្របដណ្ដប់លើវិស័យពាណិជ្ជកម្មឆ្នាំ2014-2018យុទ្ធសាស្ត្រ DTIF ថ្មីនេះនឹងក្លាយជាចលករដ៏សំខាន់ក្នុងការសម្រេចគោលដៅអភិវឌ្ឍសហសវ័នដែលបានកំណត់ក្នុងយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី3របស់រាជរដ្ឋាភិបាលកម្ពុជានិងផែនការអភិវឌ្ឍយុទ្ធសាស្ត្រជាតិឆ្នាំ2014-2018ពេលនេះជាងពេលណាណាទាំងអស់ដែលយើងត្រូវប្រើប្រាស់ផែនទីបង្ហាញផ្លូវនៃយុទ្ធសាស្ត្រសមាហរណកម្មពាណិជ្ជកម្មនេះដោយសារតែឯកសារនេះបានកំណត់ពីវិធានការគោលដៅចំណុចនិងអត្ថភាពច្បាស់លាស់ដែលអាចធ្វើឲ្យមានភាពប្រកបវិជ្ជានិងជាការវិភាគដែលមានប្រសិទ្ធភាពទាំងផ្នែកធនធានហិរញ្ញវត្ថុធនធានមនុស្សនិងស្ថាប័នដើម្បីសម្រេចឲ្យបាននូវចក្ខុវិស័យនៃការអភិវឌ្ឍសង្គមសេដ្ឋកិច្ចជាតិដែលនឹងធានាឆ្លើយតបយ៉ាងស័ក្តិសមទៅនឹងសក្តិទុកចិត្តនិងការគ្រប់គ្រងដោយច្រើនលើសលប់របស់ប្រជាជនកម្ពុជាចំពោះរាជរដ្ឋាភិបាលនិងដើម្បីប្រែក្លាយពាណិជ្ជកម្មឲ្យទៅជាក្បាលម៉ាស៊ីននៃការអភិវឌ្ឍសេដ្ឋកិច្ចជាតិមួយយ៉ាងខ្លាំងក្លាកាលពីកំឡុងឆ្នាំ2001រាជរដ្ឋាភិបាលកម្ពុជាបានដាក់ចេញនូវមូលដ្ឋានគោលនយោបាយនិងបទដ្ឋានគតិយន្តសំខាន់ៗដើម្បីអភិវឌ្ឍពាណិជ្ជកម្មហើយបាននាំយកយុទ្ធសាស្ត្រវិស័យពាណិជ្ជកម្មសម្រាប់កាត់បន្ថយភាពក្រីក្រដាក់នៅក្នុងកិច្ចប្រជុំតុកមូលធ្វើឡើងនៅទីក្រុងតូក្យូប្រទេសជប៉ុនដែលជាលទ្ធផលបានប្រែក្លាយកម្ពុជាទៅជាផ្នែកមួយរបស់កម្មវិធីក្របខ័ណ្ឌសមាហរណកម្ម IF និងជាប្រទេសដំបូងគេដែលបានកសាងនិងធ្វើសុពលភាពយុទ្ធសាស្ត្រវិភាគសមាហរណកម្មពាណិជ្ជកម្ម DTIF លើកដំបូងដោយជោគជ័យយុទ្ធសាស្ត្រនេះបានរំលេចចំណុចអតិភិបក្នុងការកំណែទម្រង់ច្បាប់ពាក់ព័ន្ធដើម្បីស្នើចូលជាសមាជិករបស់អង្គការពាណិជ្ជកម្មពិភពលោកនៅក្នុងឆ្នាំ2004របស់រាជរដ្ឋាភិបាលពេលដែលយើងចូលអង្គការពាណិជ្ជកម្មពិភពលោកនោះយើងបានធ្វើការបដិញ្ញាបើកចំហគោលនយោបាយទៅលើវិស័យសេដ្ឋកិច្ចយើងមួយចំនួនធំ WTO ហ្នឹងដូចជាបលាយមួយដែលចងភ្ជាប់ដងយើងដល់រកមួយហ្នឹងតភ្ជាប់ទៅទន្លេមេគង្គដែរពួកខ្ញុំចង់និយាយតែបញ្ញាសេដ្ឋកិច្ចប្រទេសយើងទូចសេដ្ឋកិច្ចយើងទូចអញ្ចឹងអាឥណទានដែលយើងមានក្នុងស្រុកអ្នករស់ស៊ីយើងមួយចំនួនដែលគាត់ថាគាត់មានលុយ4-5លានអញ្ចឹងនៅក្នុងបដិបត្តិវិនិយោគទុនអន្តរជាតិមកតំណក់នៅក្នុងសមុទ្រទេនៅក្នុងកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីនៃប្រទេសអង្គការពាណិជ្ជកម្មពិភពលោកធ្វើនៅទីក្រុងហុងកុងឆ្នាំ2005ការពង្រឹងសេចក្តីប្រកាសទីក្រុងប៉ារីសស្ដីពីប្រសិទ្ធភាពជំនួយផ្នែកពាណិជ្ជកម្មបានបដិសឲ្យមានការប្រឹក្សាអនុវត្តកម្មវិធីពង្រឹងក្របខ័ណ្ឌសមាហរណកម្ម EIF គាំទ្រមូលនិធិដោយម្ចាស់ជំនួយពហុភាគីកម្ពុជាក៏បានចាប់យកកលានុវត្តភាពនេះដើម្បីគៀងគរនៅប្រភពជំនួយសម្រាប់ពាណិជ្ជកម្មថ្មីៗបន្ថែមដើម្បីបញ្ជ្រាបវិស័យពាណិជ្ជកម្មទៅក្នុងផែនការយុទ្ធសាស្ត្រអភិវឌ្ឍជាតិនិងអនុម័តនៅការធ្វើបច្ចុប្បន្នភាពយុទ្ធសាស្ត្រវិភាគសមាហរណកម្ម DTIF លើកទី1នៅក្នុងខែធ្នូឆ្នាំ2007Enhanced Integrated Framework នឹងគឺជាជំនួយផ្នែកពាណិជ្ជកម្មសម្រាប់ប្រទេសអភិវឌ្ឍតិចតួចនឹងហើយប្រទេសយើងក៏បានទទួលនៅមូលនិធិនឹងច្រើនជាងគេក្នុងប្រទេសអភិវឌ្ឍតិចតួចដែរដោយសារយើងមានការរៀបចំជាប្រព័ន្ធនៅវិស័យពាណិជ្ជកម្មយើងនឹង
បន្តិចម្ដងបន្តិចម្ដងហើយយើងមានគោលនយោបាយនឹងជំរុញនៅវិស័យពាណិជ្ជកម្មផ្សេងផ្សេងទៀតដូចជាដំឡូងមីដូចជាកៅស៊ូបាទដូចជាតម្លើងកង់នៅស្រុកខ្មែរដែលយើងនេះដើម្បីចូលចេញទៅប្រទេសក្រៅលក្ខនឹងលក្ខយុទ្ធសាស្ត្រវិភាគសមាហរណកម្ម DTIH ឆ្នាំ2007បានត្រួសត្រាយផ្លូវមួយជំហានសម្រាប់កម្ពុជាក្នុងការបោះជំហានចូលទៅក្នុងប្រព័ន្ធពាណិជ្ជកម្មសកលជាមួយវិស័យនាំចេញដែលមានតម្លៃ 4.25 លានដុល្លារនៅក្នុងឆ្នាំ2008យ៉ាងណាក៏ដោយវិធីសាស្ត្រឈ្មោះទៅសម្រាប់កំណើនការនាំចេញប្រកបដោយប្រសិទ្ធភាពនៅតែមានលក្ខណៈពិបាកយល់តម្រូវឲ្យមានផែនទីបង្ហាញផ្លូវច្បាស់លាស់ផ្អែកលើកត្តានេះក្រសួងពាណិជ្ជកម្មដែលជាសេនាធិការនៃរាជរដ្ឋាភិបាលកម្ពុជាបានប្រឹក្សាយោបល់ជាមួយដៃគូអភិវឌ្ឍន៍បង្កើតឲ្យមានអភិក្រមគ្របដណ្ដប់លើវិស័យពាណិជ្ជកម្មហៅថា Transform ហើយបានដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅចុងឆ្នាំ2008សម្ដៅជួយពង្រឹងភាពជាម្ចាស់នឹងប្រសិទ្ធភាពនៃការគ្រប់គ្រងជំនួយសម្រាប់ពាណិជ្ជកម្មដើម្បីអនុវត្តរាល់គោលដៅយុទ្ធសាស្ត្រវិភាគសមាហរណកម្មពាណិជ្ជកម្ម DTIH ឆ្នាំ2007ស្របគ្នានេះនាយកដ្ឋានសហប្រតិបត្តិការអន្តរជាតិនៃក្រសួងពាណិជ្ជកម្មក៏ត្រូវបានជ្រើសតាំងធ្វើជាលេខាធិការដ្ឋានរួមដែលមានតួនាទីសម្របសម្រួលនិងអនុវត្តរាល់ជំនួយបច្ចេកទេសពាក់ព័ន្ធវិស័យពាណិជ្ជកម្មផ្ដល់ដោយម្ចាស់ជំនួយមូលនិធិសង្គមពហុភាគីក្រោមការចាត់ចែងហិរញ្ញវត្ថុពីធនាគារពិភពលោកអភិក្រមក្រុមលំដាប់វិស័យពាណិជ្ជកម្មនេះជាកិច្ចការមួយដែលមើលពីលើហើយរៀបចំបន្តិចម្ដងបន្តិចម្ដងនៅសសរស្តម្ភទាំង3សសរស្តម្ភមួយយើងពិនិត្យត្រួតពិនិត្យនឹងមើលនៅគេហៅថាអន្តរវិស័យដូចជារៀបចំនៅលិខិតបរិស្ថានខាងផ្នែកពាណិជ្ជកម្មឲ្យបានត្រឹមត្រូវមើលខាងភូតគាមអនាម័យខាងអីអីរៀបចំធ្វើឲ្យប្រសើរឡើងប្រសើរឡើងសសរស្តម្ភទី2គឺយើងតម្រង់ទៅជំរុញនៅផលិតផល1 1 1សសរស្តម្ភទី3ជាកិច្ចការមួយសំខាន់សម្រាប់ប្រទេសយើងគឺពង្រឹងនៅវិស័យធនធានមនុស្សគឺថាក្នុងវិស័យហ្នឹងគឺតែអប់រំនិងបង្កើនធនធានមនុស្សដើម្បីឲ្យលោកអាចជួយជ្រោមជ្រែងចូលរួមក្នុងការពង្រឹងនៅវិស័យពាណិជ្ជកម្មរបស់យើងនេះស្ថិតក្រោមការគ្រប់គ្រងបច្ចេកទេសពីកម្មវិធីអភិវឌ្ឍសហប្រជាជាតិដែលជាស្ថាប័នអន្តរជាតិដ៏ធំមួយនៅកម្ពុជាការកសាងយុទ្ធសាស្ត្រវិភាគសមាហរណកម្ម DTIS ឆ្នាំ2007បានធ្វើឡើងនៅក្នុងដំណាក់កាលខុសៗគ្នាហើយបានកំណត់នូវផលិតផលនិងសេវាកម្មដ៏មានសក្តានុពលជាច្រើនដើម្បីធ្វើពិពិធកម្មវិស័យនាំចេញរបស់កម្ពុជាទៅកាន់ទីផ្សារនៅក្នុងតំបន់និងនៅលើពិភពលោក United Nations Development Program hasupported the development of the trade swap and it has also provided support for the formulation of the CTIS from the start and most recently for the update for 2014-18. It has also provided support to strengthen supply in some sectors, most recently cassava exports. Yeah.Then we have UNIDO that has been working on the fisheries sector to help strengthen the fisheries sector and the capability of Cambodia to export fisheries products. ITC, which has been supporting in the area of silk production, linking trade and poverty reduction for women and rural women. We also have organizations like the Food and Agricultural Organization, FAO,that has been working with Cambodia on strengthening agricultural production, including rice production, which is a key export. នេះពេលបច្ចុប្បន្នវិស័យពាណិជ្ជកម្មបានក្លាយទៅជាយានសម្រាប់កាត់បន្ថយភាពក្រីក្រនិងលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាជនកម្ពុជាដោយបានកំណត់នៅក្នុងផែនការយុទ្ធសាស្ត្រអភិវឌ្ឍជាតិការខិតជុលមកដល់នៃសហគមន៍សេដ្ឋកិច្ចអាស៊ាន AEC នៅក្នុងឆ្នាំ2015គឺជាការបើកនៅទំព័រសក្តានុពលថ្មីនៃទីផ្សារដ៏ធំនៅក្នុងតំបន់របស់ប្រទេសប្រជាជាតិអាស៊ីអាគ្នេយ៍ទាំង10ហៅកាត់ថាអាស៊ានទៅកាន់ពិភពលោកជាមួយប្រជាជនចំនួន600លាននាក់ផលិតផលក្នុងស្រុកសរុប2000លានដុល្លារនិងទំហំពាណិជ្ជកម្ម 2.2 លានដុល្លារក្នុងឆ្នាំ2011អាស៊ានអាចជាកលានុវត្តភាពសម្រាប់ពាណិជ្ជករកម្ពុជាក្នុងការអភិវឌ្ឍកំណើនសេដ្ឋកិច្ចជាតិវិនិយោគទុនបរទេសមកគាត់មិនលើកតបមកទេគាត់មិនយកមនុស្ស200នាក់500នាក់មកទេគ
kot yo khnie kot nak nom 3 4 neak ma te so man tiet kot ro dai ku nong sok ae kot ro dai ku nong sok ko pon tae dai ku nong sok nung ve toal tae chi dai ku dai kot aich mien ka kot kdau kot aich ro si chmuoy ban hay a nung ae dai khnyom chang ao yeung nung sakot keu yeung triem lakana dambei ao ke meu mo yeung tha yeung che dai ku prakot pachea dai ke aich dak tun dai ke aich chol che hun dai aich khlai che dai ku dambei ke aich phalat teang knong sok teang nom chenh teang apivot condo teang apivot dambon nosa kam khnyom ot khwal thoe ai samkhan yeung che mchah teah mchah tuk mchah dai yeung skol ti phsa phoe yeung dang ne ka tha ne songkum phoe yeung teang on nung sat che lakana chneh chneh dai yeung aich yo che tun dambei khlai che dai ku robos vinyuk tun bot te ai lou ni កម្ពុជាបានបង្កើតមូលដ្ឋានដ៏រឹងមាំមួយសម្រាប់វិស័យពាណិជ្ជកម្មដើម្បីអភិវឌ្ឍធានាស្ថិរភាពកំណើនសេដ្ឋកិច្ចសម្រាប់ប្រជាជនកម្ពុជាយោងតាមទិន្នន័យក្រសួងពាណិជ្ជកម្មឆ្នាំ2014បានឲ្យដឹងថាប្រទេសកម្ពុជាបាននាំទំនិញចេញប្រមាណជា482លានដុល្លារទៅកាន់ប្រទេសជាសមាជិកអាស៊ានការចាប់បដិសន្ធិនៃសហគមន៍សេដ្ឋកិច្ចអាស៊ានមិនមែនជាទិសដៅចុងក្រោយនោះទេតែវាគឺជាការកកើតនៅសសរស្តម្ភដ៏សំខាន់តំណាងឲ្យការចាប់ផ្ដើមជំហានថ្មីនៃដំណើរការខិតខំបន្តសមាហរណកម្មដ៏ស៊ីជម្រៅថ្នាក់តំបន់និងការកិត្តគូជាយុទ្ធសាស្ត្រដើម្បីរក្សាឲ្យបាននៅបរិស្ថានផ្សេងៗសម្រាប់បណ្ដាប្រទេសជាសមាជិកទាំងអស់កម្ពុជានៅមានកិច្ចការជាច្រើនដែលត្រូវបំពេញដើម្បីធានាអត្ថប្រយោជន៍កំណើនពាណិជ្ជកម្មនិងសេដ្ឋកិច្ចជាតិសម្រាប់ប្រជាជនជាង14លាននាក់ហើយឧបសគ្គសម្រាប់កម្ពុជានៅក្នុងពេលនេះគឺការចូលរួមពីវិស័យឯកជនឲ្យបានកាន់តែច្រើនដើម្បីបង្កើននឹងធ្វើពិពិធកម្មវិស័យនាំចេញដើម្បីគ្រប់ដណ្ដប់លើផលិតផលសម្រាប់នាំចេញនិងសេវាកម្មអតិភិបទាំងឡាយនៅក្នុងយុទ្ធសាស្ត្រវិភាគសមាហរណកម្មពាណិជ្ជកម្ម DTIF និងផែនទីបង្ហាញផ្លូវសម្រាប់កម្មវិធីអភិក្រមគ្រប់ដណ្ដប់លើវិស័យពាណិជ្ជកម្មឆ្នាំ2014-2018